សួស្តីប្រិយមិត្តថ្ងៃនេះដែរខ្ញុំសូមលើកនិយាយអំពីអ្នកដែលមានរិស្ស័យឆ្នាំបូកនៅក្នុងឆ្នាំ2024ដូចតទៅសម្រាប់តារាសម្ដែងទី1សម្រាប់អ្នកដែលមានរិស្ស័យឆ្នាំបូកគឺស្រី스테이지ដែលមានន័យថាបីដំណាក់កាលចឹងតារាសម្ដែងនេះគឺនាំមកនៅចំណុចសំខាន់សំខាន់ដូចជាភាពឆ្លាតវៃមានកិត្តិយសហើយអាចជាឡើងឋានៈហើយនឹងមានសម្ដែងនៅក្នុងការសិក្សា សម្រាប់បងប្អូនដែលអត់តន់ដឹងអំពីទូរស័ព្ទរបស់ខ្លួនឯងថាខ្លួនឯងកើតនៅក្នុងថ្ងៃខែឆ្នាំនឹងមកកំណត់ដែលជាសារអវ័យខ្លះនោះអញ្ចឹងបងប្អូនអាចអ្នកដែលប្រើប្រាស់ទូរស័ព្ទ Android ដូចជា Samsung Oppo ជាដើមហ្នឹងអញ្ចឹងបងប្អូនអាចប្រើទូរស័ព្ទរបស់បងប្អូនដើម្បី search រូបពីបាជឺកូតនៅក្នុង Play Store ហើយអាច download កម្មវិធីនេះបានដែលមានរូបសញ្ញាដើមឈើហ្នឹង ចឹងបងប្អូនដោនឡូតឬក៏បងប្អូនអាចចុចនៅក្នុង link នៅខាងក្រោមវីដេអូនេះខ្ញុំបានដាក់ link សម្រាប់បើកទៅក្នុងទូរស័ព្ទដៃ Android ហើយสําหรับអ្នកដែលប្រើ iPhone ឬក៏ប្រើនៅលើកុំព្យូទ័របងប្អូនអាចបើកជាលក្ខណៈ website បានគឺឈ្មោះថា paschicode.com ដូចខ្ញុំបងបានបង្ហាញយ៉ាងចឹងជាងបងប្អូនអាចជឿជាភាសាខ្មែរក៏បានអង់គ្លេសក៏បានហើយយើងចុចនៅកន្លែងប៉ាជឺទៅបន្ទាប់វាមាននឹងមានកន្លែងបំពេញថ្ងៃខែឆ្នាំនិងម៉ោងកំណត់ហើយបងប្អូនចុចត្រួតពិនិត្យទៅនឹងឃើញលទ្ធផលនៅឫសីរបស់បងប្អូនជាសំខាន់ ហើយសម្រាប់បងប្អូនដែលអត់តន់ចេះប្រើអេបឬក៏អត់តន់ចេះប្រើជា website ហ្នឹងបងប្អូនអាចខមមិននៅខាងក្រោមវីដេអូនេះដោយតម្រងតែខ្ញុំបានបង្ហាញហ្នឹងអញ្ចឹងបងប្អូនខមមិនទៅថ្ងៃខែឆ្នាំនិងមកកំឡារបស់បងប្អូនជាលេខប៉ារាំងអញ្ចឹងហើយបន្ទាប់មកខមមិនហើយខ្ញុំនឹងឆ្លើយតបទៅបងប្អូននៅរិស័យរបស់បងប្អូន ចំណែកហើយផ្កាយនោមសម្ដាងទី2វិញគឺជាផ្កាយ Yali Hamali ដែលមានន័យថាភពសុកកដងប្រចាំឆ្នាំអញ្ចឹងតារាសាស្ត្រនេះគឺវានោមមើលតាមពលនៃការរីករាយនិងភពសុកកដងរូម៉ានីពេញមួយឆ្នាំឥឡូវយើងចូលមកដល់តារាសាស្ត្រມັນល្អវិញម្ដងសម្រាប់តារាសាស្ត្រមិនល្អទី1នោះគឺ Khao Tha Phaigos <tries> ដែលមានន័យថាខ month ទាំង5 អ៊ីចឹងតារាសាសនេះគឺវានាំមកនៅផលប៉ះពាល់ដូចជាអាចជាយើងបាត់បង់លុយកាក់អាចជាមានជំងឺហើយមួយទៀតគឺអសម្មតលនៃធម្មពលនៅក្នុងរាងកាយចំឡាច់ឯតារាសាសមួយល្អទី2វិញគឺ flying node ដែលមានន័យថាកំណត់អញ្ចឹង សម្រាប់ដារាសាស្ត្រនេះផលវិបាកវាគឺទីមួយគឺការឆ្លោះប្រកាច់គ្នាចំណែកឯទី2គឺបញ្ហាផ្លូវច្បាប់អញ្ចឹងនៅក្នុងឆ្នាំនេះផងដែរគឺយើងត្រូវប្រុងប្រយ័ត្នតកតងជាមួយនឹងក្រុមមានការឆ្លោះប្រកាច់គ្នាហើយនឹងតកតងជាមួយនឹងឯកសារផ្សេងផ្សេងតើយើងបានសញ្ញាឬក៏ឯកសារលុយកាអីហ្នឹងតើយើងត្រូវប្រុងប្រយ័ត្នដែរហើយមួយទៀត គឺយើងត្រូវគ្រប់ច្បាប់ផងដែរចំណែកឯតារាសាស្ត្រមើលល្អចុងក្រោយនោះគឺជា back pointing ហើយនឹង antennas ដែលមានន័យថាចង្អុលទៅខាងក្រៅហើយនឹងភាពតេដូច្នេះនៅក្នុងតារាសាស្ត្រនេះអ្វីដែលយើងត្រូវបចាំនោះគឺមើលទៅតាចបង្កបញ្ហានៅពីខាងក្រោយខ្នងរបស់អ្នកហើយពួកគេអាចជានិយាយដើមអ្នកផងដែរ ចំណែកឯ MT នេះគឺសំដៅទៅលើភាពឯកាឬក៏ភាពដែលយើងនៅដាច់ដឡែក២អ្នកដទៃឥឡូវយើងចូលមកដល់ខែល្អសម្រាប់ឆ្នាំពតវិញគឺខែមេសាចឹងនៅក្នុងខែមេសានេះយើងនឹងមានមនុស្សដែលមានប្រយោជន៍នាំមកនៅភាពរងរឿងនិងគេឈ្មោះមកឲ្យយើងចំណែកឯខែល្អទី2វិញគឺជាខែវិច្ឆិកា ចឹងនៅក្នុងខែវិជការគឺតារាសាស្ត្រទាំង៣ដួងនឹងជួយបង្កើននៅអាជីពហើយនិងសុភមង្គលនៅក្នុងគ្រួសាររបស់អ្នកហើយហើយខែល្អចុងក្រោយវិញគឺជាខែធ្នូចឹងនៅក្នុងខែធ្នូអឺបង្កើនសម្ណាងរហិរញ្ញវិធុហើយនិងប្រតិការរីករាយនៅក្នុងក្រុមគ្រួសាររបស់លោកអ្នកផងដែរឥឡូវយើងចូលមកដល់ខែមិនល្អវិញ អឺសម្រាប់ខែមិនល្អសម្រាប់អ្នកដកកើតឆ្នាំបកគឺខែមការាចឹងនៅក្នុងខែមការាអឺចំណុចទី1អ្នកត្រូវប្រយ័ត្នតកតងនឹងគ្រោះថ្នាក់ហើយនិងជំងឺហើយចំណុចទី2គឺយើងត្រូវប្រយ័ត្នទៅលើមនុស្សទោចតាចដែលបង្កបញ្ហានៅពីខាងក្រោយខ្នងរបស់អ្នកចំណែកឯខែមិនល្អទី2គឺជាខែឧបសភា ជាងនៅក្នុងខែឧសភានេះចំណុចទី1នេះត្រូវជិះវៀងបញ្ហាតកតងតទៅនឹងផ្លូវច្បាប់ហើយចំណុចទី2គឺជិះវៀងទៅលើការចំណាយហុសប្រមាណហើយមួយវិញទៀតគឺតកតងនឹងហានិភ័យអាជីវកម្មជាងជិះវៀងការវិនិយោគទុនដែលទៅលើអាជីវកម្មឬក៏របររស់ស៊ីណាស់ដែលមានហានិភ័យខ្ពស់សម្រាប់ខែមិថុនាចុងក្រោយគឺជាខែមិถุนា អ៊ីចឹងនៅក្នុងខែមិថុនានេះអ្នកត្រូវតែកាត់បន្ថយការប្រ ap ប្រាស់ធនធានបន្ថែមទៀតនៅក្នុងខែនេះដើម្បីជៀសវាងការបាត់បង់ប្រកាក់ជំងឺឬក៏អាចនិយាយថាបញ្ហាផ្លូវច្បាប់ផងដែរអញ្ចឹងការកាត់បន្ថយនេះចង់និយាយថាឲ្យយើងចេះសន្សំសំចិត្តសម្រាប់ទស្សនវិទូតទៅវិញសម្រាប់អ្នកដែលមានទូររស័ព្ទឆ្នាំវកមានន័យថាវកនិងមានសំនាងខ្លាំងនៅក្នុងអាជីព ហើយនឹងការងារនៅក្នុងឆ្នាំ2024ដែលមានលេខថាអ្នកនឹងមានកេតនាមមានការលើកតម្កើងគេហៅថាលើកតម្កើងឋានៈឯជាដើមនឹងហើយនឹងភាពរុងរឿងផងដែរសម្រាប់ជាការផ្ដោតយោបល់វិញសម្រាប់អ្នកតកើតនៅក្នុងឆ្នាំវកគឺចម្រុះជីមួយគឺត្រូវតែប្រយ័ត្នចំពោះមនោជតូចតាចដែលអាចបង្កបញ្ហានៅពីខាងក្រោយខ្នងរបស់អ្នក ហើយចំណុចទី2ត្រូវយកចិត្តទុកដាក់ជាវិញ្ញាណអឺបញ្ហាផ្លូវច្បាប់និងចំណុចចុងក្រោយគឺអនុវត្តតាមច្បាប់និងជៀសវាងការឆ្លុះប្រកាសឬក៏វៃតបគ្នាជាដើមចំពោះអ្នកដែលកើតនៅក្នុងឆ្នាំបោកនៅក្នុងឆ្នាំ2024នេះចំណុចទី1យើងត្រូវតែឲ្យមានសកម្មខ្លាំងនៅក្នុងការស្វែងរកកិច្ចសហប្រតិបត្តិការនិងឱកាស ចឹងកាលនេះចង់និយាយថាជួនកាលយើងមានជាគម្រោងរបស់យើងយើងត្រូវការមានការសហការជាមួយនឹងដៃគូណាដែលមានសក្តានុពលនៅក្នុងគម្រោងហ្នឹងឬក៏អាចថាយើងអត់មានគម្រោងទេប៉ុន្តែយើងមើលឃើញគម្រោងអ្នកតន្ត្រីហើយយើងជាផ្នែកຫນਾមួយដើម្បីអាចសហការជាមួយគម្រោងតន្ត្រីបានចឹងយើងទៅតែស្វែងរកការសហការនៅឱកាសបែបនេះផង បាទយ៉ាងហោចណាបើសិនមកយើងមិនមានជាកម្រងឬក៏យើងមិនអាចស្វែងរកកម្រងនេះទៅទីបានក៏យើងគួរតែបង្កើតជាមានតការតិចៗតូចៗនៅក្នុង social media ដូចជា Facebook ឬក៏ TikTok យើងអាចថាយើងបង្កើតជាវីដេអូคลิปខ្លីៗនិយាយអំពីចំណេះដឹងដែលយើងមានអញ្ចឹងពេលខ្លះពេលតែគេឃើញ យើងអំពីសមត្ថភាពយើងអ្នកត້ອງនោះអាចជាមករោយើងវិញផងកថាបានដនសាតែគឺឃើញថាសមត្ថភាពយើងអាចត្រូវឈឺមួយនឹងគម្រោងគេអាចសហប្រតិបត្តិការជាមួយនឹងគម្រោងគេក៏ថាបានដែរបាទហើយចំណុចទី2គឺសូមប្រយ័ត្នចំពោះមនុស្សនិយាយដើមអ្នកនិងបង្កបញ្ហាទៅដល់អ្នកផងដែរ សម្រាប់អ្នកដឹកកើតនៅក្នុងខែវកវិញនៅក្នុងឆ្នាំ2024នេះចំណុចទី1គឺគេថាសម្ដាងខ្លាំងឬក៏មានឱកាសខ្ពស់នៅក្នុងការឡើងឋានៈសម្រាប់អ្នកដឹកកើតនៅក្នុងខែវកហើយចំណុចទី2គឺការស្វែងរកឱកាសនៅ៣សហប្រតិបត្តិការនិងការលើកកម្ពស់នៅតាមឡាយកេតនីយមរបស់ខ្លួនឯងប៉ុន្តែកាលនេះក៏ជាចំណុចដែលធ្វើឲ្យគូបច្ចេងយើង គេតំឡើងឱកាសពីយើងគេតំឡើងគណិតពីយើងគេតំឡើងយុទ្ធសាស្ត្រពីយើងផងដែរអញ្ចឹងកន្លែងហ្នឹងយើងត្រូវតែប្រយ័ត្នប្រយែងប៉ុន្តែអ្វីដែលគេមិនអាចធ្វើដោយយើងបានគឺការអនុវត្តជាក់ស្តែងដោយសារតែគណិតនិងយុទ្ធសាស្ត្រដែលយើងបានបង្កើតឡើងដោយខ្លួនយើងផ្ទាល់ អញ្ចឹងយើងអ្នកបង្កើតឡើងយើងយល់ច្បាស់ពីវាជាងអ្នកដែលលួចកំណត់យើងលួចចបល់យើងលួចវិធីសាស្ត្រយើងអញ្ចឹងចំណុចនេះដើម្បីជីវៀងការដែលគេដណ្ដើមឱកាសរបស់យើងយើងគូតែមានបੰដាងចាក់តងទៅលើចវាយនីយតែម្ដងមានន័យថាយើងគូតែទំណាក់ដំណងផ្ទាល់អឺសូមទៅកាន់ថាលើថាកម្រងនេះអឺ គឺខ្ញុំជិះអ្នករៀបវិធីសាសរៀបកំណត់រៀបការអនុវត្តជាក់ស្ដែងអ៊ីចឹងទៅប៉ុន្តែកលែងនឹងដែរយើងក៏ត្រូវតែធ្វើការដោយឯករាជ្យមានន័យថាកម្ពុជាដើមមូលប្រសិនបើយើងសហការជាមួយនឹងគេពេលខ្លះក៏អាចជាមានកាហៅថាការដំឡើងលៀបពីយើងផងដែរអញ្ចឹងបើសិនបើយើងមិនចង់សហការជាមួយនឹងគេ យើងត្រូវតែច្បាស់ខ្លួនឯងថារាល់គ្រប់ចំណុចទាំងអស់នៅក្នុងគម្រោងការរបស់យើងគឺយើងអាចធ្វើបានគ្រប់ទាំងអស់មានន័យថាយើងយល់យើងចេះយើងមិនបាច់ចាំពឹងអ្នកដទៃយើងអាចមានសមត្ថភាពក្នុងការដឹកនាំក្រុមដើម្បីបញ្ចប់គម្រោងនេះដោយខ្លួនយើងផ្ទាល់តែម្ដង សម្រាប់អ្នករកនៅក្នុងថ្ងៃវកនៅក្នុងឆ្នាំ2024នេះអឺចំណុចទី1គឺសំដៅទៅលើការរួមសហគមន៍ឬកម្រងផ្ទាល់ខ្លួនអញ្ចឹងដនសាតែថ្ងៃតួថ្ងៃគឺសំដៅទៅលើប្តីឬក៏ប្រពន្ធរបស់យើងអញ្ចឹងអ្នកដែលសហគមន៍ជាមួយយើងគឺប្តីឬក៏ប្រពន្ធនឹងឯងអញ្ចឹងពេលខ្លះយើងមានកម្រងផ្ទាល់ខ្លួនអាចថាជាក្តីសម័យពីតាំងពីក្មេងមក ទារយើងចង់បើកជាអាជីវកម្មណាមួយជារលូកាហ្វេលក់សបាយជើងលក់កៅអៅឡើងឡើងអញ្ចឹងតើអញ្ចឹងក្នុងឆ្នាំនេះយើងអាចជាមានការពិភាក្សាជាមួយនឹងដៃគូជីវិតរបស់យើងទៅលើកម្រោងដែលយើងចង់បើកពេលខ្លះគាត់អាចផ្ដល់ជាលុយកាក់អាចផ្ដល់ជាពេលវេលាដើម្បីជួយដល់កម្រោងរបស់យើងផងដែរអញ្ចឹងចំណុចទី1 ចំណុចទី2ទាក់ទងនឹងការបរិច្ចាគពេលវេលានឹងទេពសាទកាលនេះយើងគួរតែបើសិនบ่មានអ្នកណាគាត់ចង់បានជាយោបល់ពីយើងយើងគួរតែចំណាយពេលវេលាឲ្យនឹងស្ទេពញ្ញារបស់យើងផ្ដាល់ជាយោបល់ឲ្យទៅគេវិញគឺដើម្បីអីគឺដើម្បីឲ្យយើងអាចបង្កើតនៅតម្លៃរបស់ខ្លួនឯងថាយើងមានតម្លៃប្រពន្ធតាមនៅក្នុងផ្នែកអ្នកດតីនឹងឯង ចំណែកឯចំណុចទី3គឺសំដៅទៅលើការប្រុងប្រយ័ត្នចំពោះឯកសារចឹងកន្លែងនេះគឺសំដៅទៅលើឯកសារទាក់ទងមួយលុយកាក់ដូចជាឯកសារពន្ធឯកសារទនីគាដូចជាបកាយប័ត្រទនីគាបកាយប័ត្រទឹកភ្លើងឡង់ឡាក់អាចជាអឺបានបើកប ò ជួងកាលយើងហួសកំណត់យើងភ្លេចមើលដល់ពេលមានបញ្ហាប៉លិផាអីចឹងទៅអានឹងរបៀបនឹងឯង ហើយចំណុចចំក្រោយគឺសំដៅទៅលើការប្រុងប្រយ័ត្នចំពោះការបើកបអចឹងឆ្នាំនេះផងដែរគឺសបោកុសលចរាចរណ៍ជាទត្តភាពទូទៅហើយដោយសារតែយើងឆ្នាំមកផងគឺការកុសលចរាចរណ៍គឺមានភីរយខ្ពស់ចឹងទីមួយគឺកុំបើកបលឿនហួសល្បឿនកំណត់ចំណែកឯទី2ត្រូវគោរពច្បាប់ចរាចរណ៍ សម្រាប់នៅកើតនៅក្នុងម៉ោងវកនៅក្នុងឆ្នាំ2024ប្រសិនបើយើងជាតកែគេជាតកែឬក៏ជាអ្នកដឹកនាំគេយើងប្រហែលជាអាចជាឃើញបុគ្គលិកក្រៅអាវ៉ាតរបស់យើងនឹងត្រូវឡើងឋានៈផងដែរមានហេតុគេអាចមានសមត្ថភាពត្រូវឡើងអានឹងបជាស្ដាយគេអញ្ចឹងដែរហើយបើយើងព្យាយាមរារាំងគេមិនអោយឡើងតួនាទីអាចទៅជាមាន ទោះជាការមិនចောက်សំរងគ្នាជាដើមកលឡានអញ្ចឹងគេអាចជឿឲ្យយើងអឺមិនអាចធ្វើកិច្ចការធំដាសាតែភាពរញ៉េរញ៉ៃនៅក្នុងផ្ទៃក្នុងរបស់យើងផងដែរហើយចំណុចមួយទៀតគឺបង្កើតឱកាសឲ្យកូនកូនរបស់នេះលើលើទេពកសលរបស់ពួកគេអញ្ចឹងប្រហែលជាកូនរបស់នេះប្រហែលជាគាត់មានដងអ្វីតាំងពីក្មេង ចឹងអតិរករកត់មានដងវៃបុកមានដងខាងបាល់ទាត់បាល់ទៀះអីជាដើមចឹងយើងគัวតែបង្កើតទៅជាបាយកាសមានន័យថាប្រសិនបើគាត់ជិះនៅវៃបុកយើងគัวតែរៀបចំគាត់ដូចជាយើងទិញជាកង់ទិញជាឧបករណ៍សម្រាប់ឲ្យគេមកខាត់លេងលេងនៅទៀះសិនក៏បានឬក៏គាត់ជំនាញខាងទាត់បាល់យើងអាចទិញជាបាល់ឲ្យគាត់ លេងនឹងផ្ទះទៅអានឹងយើងចាប់បានបង្កើតបាយអាកាសឬក៏អាចថាយើងនាំគាត់ទៅក្លឹបតាំងពីតូចឲ្យហើយក៏ថាបានកន្លែងហៃចំណុចជុំក្រោយគឺតកតងជាមួយនឹងឱកាសក្នុងការជួបហ៊ុនជាមួយនឹងគេជឿប្រហែលជាក្នុងឆ្នាំនេះយើងមាន ឱកាសមិរូក៏អាចនិយាយថាយើងមើលឃើញអពីឱកាសដែលយើងអាចជួបហ៊ុនជាមួយគេដើម្បីតទៅបានផលលៀបលក្ខលក្ខប៉ុន្តែយើងក៏ត្រូវតែសិក្សាអំពីការចូលរួមជាមួយគេដែរមានគេថាទសាដល់ឆ្នាំ2024នេះគឺជាឆ្នាំដែលប្រប៉ាក់ក្នុងការវិនិយោគទុនមែនតើអញ្ចឹងពេលខ្លះយើងឃើញតែជាឱកាសប៉ុន្តែមិនប្រកាសថាយើងនឹងជោគជ័យទេអញ្ចឹងយើងគួរតែសិក្សារៀនសោតអំពី ការជួហ៊ុនជាមួយគេអំពីមុខរបរដែលយើងត្រូវជួហ៊ុនហ្នឹងថាតើវានឹងអាចរីកចម្រើនឬអត់នៅក្នុងពេលអនាគតឬក៏បើកបានមួយផ្លេតរលំបាត់ពី3ខែរលំបាត់ក៏ថាបានអញ្ចឹងកន្លែងនេះក៏យើងត្រូវតែគិតឲ្យបានវែងឆ្ងាយត្រូវតែសិក្សាឲ្យស៊ីចម្រៅទើបយើងអាចទៅបាននៅផលលៀបនេះមកវិញបាទសូមអរគុណ